ស្ត្រីស្រឡាញ់បុរសដែលចេះជួយឈឺឆ្អាលការងារក្នុងផ្ទះបុរសមួយចំនួនពេលមកពីធ្វើការឬថ្ងៃសម្រាកច្រើនតែខ្ជិលនិងមិនចូលជាចាប់អារម្មណ៍ជួយការងារផ្ទះដូចជាជួយជូតបោសសម្អាតផ្ទះលាងចានលើកម្ហូបអាហារចំនួនដៃប្រពន្ធខ្លះៗនោះទេព្រោះគាត់នៅមានចរិតប្រកាន់ខ្លួននឹងតួនាទីចំពោះការងារទាំងនោះមិនសូវជាឲ្យតម្លៃនិងយកខ្លួនបៀតឬដៃពាល់ព្រោះគិតថាវាជាការងាររបស់ស្រីស្រីខ្លួនជាប្រុសមិនសមនឹងធ្វើការងារទាំងនោះឡើយបរិះដែលគិតបែបនេះគឺមិនសូវជាបានចូលរួមចំណែកទទួលខុសត្រូវផ្ដល់នូវភាពកក់ក្ដៅនិងសុភមង្គលឲ្យគ្រួសារបានច្រើនទេព្រោះតែការលើកដង្កើងខ្លួនខ្ពស់ពេកការងារផ្ទះទោះបីជាមើលទៅឃើញថាកំពេកកំពកប៉ុន្តែធ្វើមួយថ្ងៃក៏មិនអស់ហត់នឿយក៏មិនចាញ់ការងារខាងក្រៅដែរបុរសដែលស្រឡាញ់និងចេះឈឺឆ្អាលជួយការងារក្នុងផ្ទះមិនមែនបង្អន់តម្លៃខ្លួនឯងជាប្រុសនោះទេតែជាសុភមង្គលបុរសដែលស្ត្រីត្រូវការនិងលើកដង្កើងបំផុតព្រោះគាត់ជាមនុស្សចេះយល់សុខទុក្ខតូចធំនៃការងាររបស់ស្ត្រីមេផ្ទះបានទាំងមូលទាំងផ្លូវកាយនិងផ្លូវចិត្តបុរសបែបនេះជាមនុស្សមានជំនឿចិត្តលើខ្លួនឯងមិនអំពលຕົករឿងហូបចុកដល់អ្នកដតីចាស់ធ្វើឲ្យបរិយាកាសជុំវិញខ្លួនមានភាពស្រស់ស្អាតមិនធ្វើឲ្យម្ដាយពិបាកចិត្តទោះខ្លួនរស់នៅឆ្ងាយឬមានបងប្អូនជាប្រុសទាំងអស់ក៏ដោយគាត់អាចជំនួសដៃជើងពេលប្រពន្ធជាប់រវល់មានផ្ទៃពោះឆ្លងទន្លេជាដើមថែមទាំងអាចផ្ដល់នូវសេចក្តីសុខនិងភាពរីករាយជូនគ្រួសារបានច្រើនទៀតផងមានស្ត្រីមេផ្ទះជាច្រើនរំភើបនិងសប្បាយចិត្តធ្វើការងារច្រើនដែលមិនខ្លាចនឿយហត់នៅពេលឃើញស្វាមីដាក់ខ្លួនជួយធ្វើកិច្ចការផ្ទះបានច្រើនតង្វើនេះធ្វើឲ្យនាងកាន់តែអួតសរសើរពីប្តីប្រាប់ដល់អ្នកដតីដោយមោទនភាពមិនដាច់ពីមាត់ថាប្តីខ្ញុំជាប្តីល្អមិនប្រកាន់ខ្លួននឹងការងារផ្ទះទេទោះគាត់មកពីក្រៅហត់នឿយយ៉ាងណាក៏ដោយក៏គាត់នៅតែឆ្លៀតជួយជំនួសដៃជើងខ្ញុំបានពាក្យសរសើរទាំងនេះបានធ្វើឲ្យឈ្មោះនិងកិត្តិយសរបស់អ្នកប្រសាររុងរឿងកាត់ថ្លៃមិនបានតែបើអ្នកគិតតាពីដើរផឹកស៊ីការងារផ្ទះមិនបានការងារក្រៅមិនកើតឬទម្រើសខ្លួនពេកឈ្មោះរបស់អ្នកក៏ត្រូវបានប្រពន្ធផ្សព្វផ្សាយតាមអ្វីដែលអ្នកបានប្រព្រឹត្តប្រពន្ធមិនត្រឹមតែមិនឲ្យតម្លៃថែមទាំងប្រមាថមើលងាយដោយមិនខ្លាចក្រែងអ្នកជាប្តីឡើយការជួយឈឺឆ្អាលធ្វើការងារផ្ទះគ្នាទៅវិញទៅមកជាមួយម្ដាយក្ដីប្រពន្ធក្ដីមិនមែនជាការខាត់បងឬប៉ះពាល់ដល់កិត្តិយសរបស់ខ្លួនជាប្រុសនោះទេតែវាជាការលើកដង្កើងតម្លៃការងាររបស់ស្ត្រីនិងជួយសម្រាលការលំបាកដល់មនុស្សជាទីស្រឡាញ់របស់អ្នកធ្វើឲ្យភរិយាអ្នកគោរពឲ្យតម្លៃអួតសរសើរនិងខ្លាចរអែងចិត្តអ្នកជាប្តីគ្រប់ពេលវេលាតាមរយៈសកម្មភាពនេះអ្នកក៏បានបង្កើតនូវបរិយាកាសសុភមង្គលតាមរយៈសកម្មភាពនេះអ្នកក៏បានបង្កើតនូវបរិយាកាសសុភមង្គលមួយដ៏កក់ក្ដៅដែលមិនចាំបាច់ចំណាយលុយច្រើនដើម្បីទទួលបានវាមិនតែប៉ុណ្ណោះធ្វើឲ្យប្តីប្រពន្ធចេះរួមកម្លាំងនិងចេះផ្ដល់កម្លាំងចិត្តឲ្យគ្នាដឹងសុខទុក្ខនិងយល់ចិត្តគ្នាទៅវិញទៅមកបានច្រើនថែមទាំងស្រឡាញ់គ្នាកាន់តែខ្លាំងជាពិសេសខ្លាចជាមនុស្សមានទម្លាប់ល្អសម្រាប់កូននិងអ្នកដតីផងដែរប៉ុន្តែចំណុចមួយដែលគួរយកចិត្តទុកដាក់គឺស្ត្រីដែលមានប្តីចេះជួយការងារផ្ទះក៏មិនត្រូវបណ្ដោយខ្លួនរហូតការងារតិចតួចអាងតែប្តីទាំងស្រុងបានប្តីជួយធ្វើការងារឡើងចាងភ្លេចខ្លួនជាស្ត្រីអង្គុយចាំតែប្តីបំរើនោះទេ